how are you? I'm good. ECONAVI រៀបចំនឹងកាត់បន្ថយភាពខ្ជិលខ្ជាយនៃថាមពលបច្ចេកវិទ្យាចុងក្រោយបង្អស់ក្នុងការសន្សំសំចៃថាមពល Panasonic Ideas for Life